មកទៀតហើយកម្មវិធីដែលល្បីទូទាំងប្រទេសបញ្ជាក់ក្តីស្រឡាញ់ពិតទីបំផុត Boostrong មហាព្រឹត្តិការណ៍3ស្ត្រីឈ្នះរង្វាន់ម៉ូតូថ្មីទូរស័ព្ទដៃទំនើបនិងបន្តបេសកកម្មស្វែងរកអ្នកខ្លាំង3ស្ត្រីយូរជាងគេតាមបណ្ដាខេត្តក្រុងទូទាំងប្រទេសហើយទីតាំងប្រកួតមុនគេគឺនៅស្រុកពញាក្រៃខេត្តត្បូងឃ្មុំថ្ងៃទី19ខែឧសភាឆ្នាំ2024វេលាម៉ោង5រសៀលតទៅ Boostrong មហាព្រឹត្តិការណ៍3ស្ត្រីជាមហាព្រឹត្តិការណ៍ប្រកួត3ស្ត្រីដំបូងគេបំបែកកំណត់ត្រាពិភពលោកលើកដំកើងស្ត្រីខ្មែរបរោះ3ស្ត្រីដោយក្តីស្រឡាញ់ច្រើនជាងគេនិងជាមហាព្រឹត្តិការណ៍តែមួយគត់ធ្វើឲ្យបរោះបង្ហាញក្តីស្រឡាញ់ចំពោះស្ត្រីលើកដំកើងស្ត្រីបង្កើនចំណងភក្តីក្នុងគ្រួសារកាន់តែរឹងមាំនិងបង្ហាញភាពកតញ្ញូចំពោះអ្នកមានគុណលើកនេះ Boostrong ធ្លាប់ផ្ដល់រង្វាន់ជាច្រើនដល់ជ័យលាភីរួមមានឡានថ្មីខ្លាញ់គោម៉ូតូថ្មីនិងទូរស័ព្ទដៃទំនើបជាច្រើនគ្រឿងធ្វើឲ្យល្បីល្បាញទូទាំងប្រទេសដូច្នេះបងប្អូនតាមបណ្ដាខេត្តក្រុងត្រៀមខ្លួនចោះឈ្មោះប្រកួត3ស្ត្រីឈ្នះរង្វាន់ធំពី Boostrong ជាពិសេសបងប្អូនអ្នកខេត្តត្បូងឃ្មុំអាចចោះឈ្មោះឥឡូវនេះរហូតដល់ថ្ងៃទី19ខែឧសភាឆ្នាំ2024តាមរយៈ Page Facebook ផ្លូវការ Boostrong ឬទូរស័ព្ទ0966655053 Boostrong លើកដំកើងស្ត្រីស្រឡាញ់ស្ត្រីញ៉ាំ Boostrong Boostrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Award Boostrong ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា